ពាក្យវេទៅប្រគេនកឋិននឹងស្រួលទេ ព្រោះក្នុងព្រះវិន័យគ្រាន់តែលោកបញ្ជាក់ថា អ៊ិមង្កឋិនចៃវរੰទេមៈណា ប៉ុណ្ណឹងទេ។ ប៉ុន្តែក្រោយមកទៅ លោកអាចារ្យលោកគិតថា បើខ្លីអញ្ចឹងគេវាមិននេះ ចេះតែដូចផ្ដើមឲ្យវែងទៅ ចេះតែតាក់តែងឲ្យវែងទៅទេណា ឲ្យមានបត់មានបែប។ ប៉ុន្តែក្នុងព្រះវិន័យលោកប្រាប់តែអញ្ចឹងទេ អ៊ិមង្កឋិនចៃវរੰទេមៈ សូមវេនៅសម្ពុទ្ធជីវរនេះជាកឋិនណា ហើយពុទ្ធបរិស័ទកំភៃឮពាក្យដែលគេបង្អើលថា អញធ្វើកឋិនទិញមកសម្ពុទ្ធជីវរត្រូវមិនត្រូវ តិចក្រាបក្រតិច តែកឋិននឹងមិនបានបុណ្យដល់អញអីទៅ អត់ទេ។ ពុទ្ធបរិស័ទតកាលណាកាន់យកនៅសម្ពុទ្ធជីវរមកវេប្រគេនដល់ព្រះសង្ឃរួច អាចារ្យវេហើយពេលណា គឺអានិសង្សរបស់បរិសុទ្ធឡើងពេលហ្នឹងហើយ។ បរិស័ទអ្នកធ្វើកឋិនបានអានិសង្ស 5 ទៅឡប់ទៅផ្ទះវិញហើយ មិនបាច់ភ័យរឿងបានទេ។ ចំណែកអ្នកដែលធ្វើទៅត្រូវឬខុសនៅលើសង្ឃនេះ បើកាលណាសង្ឃលោកធ្វើទៅត្រូវតាមសង្ឃកម្មនឹងគ្រប់ជ្រុងជ្រោយហើយ នឹងអានិសង្ស 5 ឡើងដល់លោកខ្លួនលោកជាអ្នកក្រាលក្រង និងជាអ្នកអនុមោទនាកឋិននឹងទៅ។ ប៉ុន្តែបើលោកធ្វើមិនត្រូវ បុណ្យអានិសង្ស 5 យ៉ាងរបស់លោកនោះមិនបាន អានឹងរឿងរបស់លោកទេ ប៉ុន្តែយើងអត់មានទៅពាក់ព័ន្ធជាមួយទេ បុណ្យយើងយកទៅផ្ទះហើយ។ ចឹងបរិស័ទអ្នកធ្វើកឋិនហ្នឹងកំភៃ ខ្លាចថាអញធ្វើទៅមិនត្រូវអីចឹងទៅ បុណ្យមិនឡើង ទិញជីវរខុសពណ៌ខុសខ្នាតខុសទំហំអី កុំខ្លាច ឲ្យតែកាន់យកមកហើយវាជាកឋិនហើយរួចហើយ ហើយសល់ប្រមាណនៅលើលោកទៅ ព្រោះអានិសង្សកឋិនវាមានម្នាក់ 5 គឺថាខាងបរិស័ទអ្នកធ្វើបាន 5 ខាងភិក្ខុអ្នកទទួលនោះបាន 5 អញ្ចឹងអ្នកធ្វើបរិស័ទនោះកាលណាយកមកដល់ជំនុំសង្ឃហើយវាហើយ បុណ្យកឋិនហ្នឹងបានទៅដល់យើងហើយ អានិសង្ស 5 ប្រការរមែងកើតចំពោះយើងហើយ ត្រឡប់ទៅផ្ទះវិញសប្បាយចិត្តទៅចុះ។ ប៉ុន្តែ 5 យ៉ាងទៀតដែលជារបស់បដិគាកៈអ្នកទទួលគឺប្រសង្ឃនោះ បន្តទៅលោកឆ្លៀសដោយកិច្ចនិងប្រតិពល ស្គាល់អត្តតាការៈ ស្គាល់អនត្តតាការៈ ស្គាល់បលិពូត ស្គាល់មេត្តា ហើយលោកចាត់ចែងក្រាលក្រងគ្នាលោកទៅ អានិសង្សនោះបើត្រូវបានដល់លោក បើមិនត្រូវទេលោកអត់។ អញ្ចឹងទៅនិយាយស្រួលស្ដាប់ គឺថាយើងអ្នកធ្វើដឹងតែបានហើយ ប៉ុន្តែលោកអ្នកទទួលនោះ បើលោកធ្វើត្រូវលោកបាន លោកធ្វើមិនត្រូវអត់រឿងរបស់លោកទេ យើងកុំទៅខ្វល់អំពើឈឺក្បាលជាមួយនឹងសង្ឃ រឿងរបស់សង្ឃទុកឲ្យសង្ឃអ្នកដោះស្រាយ ចំណែកយើងខ្លួនយើងនេះធ្វើតែកឋិនដើម្បីយកអានិសង្ស 5 គ្រប់គ្នាត្រឡប់ទៅផ្ទះវិញទៅ ធ្វើខ្លួនជាអ្នកមានបញ្ញា ធ្វើខ្លួនជាអ្នកមានសម្បុរស្អាត ធ្វើខ្លួនជាអ្នកមានរូបស្អាត ធ្វើខ្លួនជាអ្នកមានទ្រង់ទ្រាយល្អ ធ្វើឲ្យខ្លួនឲ្យបានជាស្ដេចចក្រពត្តិក្នុងអនាគត ក្នុងប្រុស បើស្ត្រីទេរមែងបានជាភរិយានៃស្ដេចចក្រពត្តិណា។ អញ្ចឹងអានិសង្ស 5 យ៉ាងហ្នឹងទៀង អញ្ចឹងទៀងនឹងកើតចំពោះអ្នកធ្វើកឋិន។ ចឹងអស់លោកពុទ្ធបរិស័ទក្នុងថ្ងៃនេះ សត្វតអ្នកបានអានិសង្សត្រឡប់ទៅផ្ទះវិញហើយ 5 យ៉ាងហ្នឹង តែតិចទៀតទៅវេហែហែដង្ហែហើយឡើងយកទៅវេទៅបានអានិសង្សត្រឡប់ទៅផ្ទះវិញហើយ។ ហើយកុំភ័យ កុំចាំដល់មានតឡងដល់មានកូនបែកអីសុំធ្វើកឋិន គេទៅវាមានមិនតាន់ទៅ តែណមរណੰទៅវាស្លាប់មុនទៅណា។ បើធ្វើកឋិនហ្នឹងវាអត់មានក្រមានដាក់អីទេ យាយវិសាខាធ្វើតាំងពីអាយុ 7 ឆ្នាំមកនោះ គាត់មាននោះមហាមានហើយ មិនណាមានដល់លោកយាយវិសាខាទេ ហ្នឹងហើយ។ ហើយគាត់ធ្វើកឋិនតាំងពី 7 ឆ្នាំ ក៏មិនដែលឃើញសយទេ មិនដែលឃើញជាអូនគាត់ដាក់ទេ ហើយយើងឯងខ្លាចចេះខ្លាចចុះ ចុះអង្ការមិនទាន់ធ្វើកឋិនហ្នឹងក៏មិនកើតអ្នកមានទៅ ខំមកពាក់កណ្ដាលជីវិតទៅហើយណា។ ចឹងអារឿងមានហើយក្រវាអត់មែនមកពីធ្វើកឋិននិងមិនធ្វើកឋិនទេកុំចិត្តតែចាញ់បោកអ្នកដែលបារម្ភបារានោះអ្នកខ្លះនោះចេះតែនិយាយបង្អើលយើងទៅទេហើយយើងតែផ្អើលរឿងអីផ្អើលតែផ្អើលរឿងបុណ្យកុសលហ្នឹងវាខុសញ៉ឹងបុណ្យពាក្យថាបុណ្យហ្នឹងគឺថាកិរិយាអំពើណាជាកុសលអំពើនោះហៅថាបុណ្យបុណ្យរមែងឲ្យសេចក្តីសុខដល់អ្នកដែលធ្វើបុណ្យអញ្ចឹងណាអញ្ចឹងបើយើងធ្វើបុណ្យកឋិនហើយបុណ្យកឋិនវាទៅឲ្យសយអីយើងវាអត់ទេបើមានតែឲ្យសេចក្តីសុខដល់យើងអញ្ចឹងហើយតែយើងហ្នឹងកុំចេះតែជឿគេបង្អើហើយធ្វើទៅហ្នឹងហើយកឋិនហ្នឹងមានផលអញ្ចឹងណាចឹងមានអានិសង្សណាបុណ្យអត់មានញ៉ាំងយើងឲ្យអន្តរាយទេខ្លែងតែយើងនោះអន្តរាយដោយការប្រមាថដោយការធ្វេស។